សួស្តីជនីជំរាបអ្នកនរអគ្នាលេខ16បាសាត់ចាប់យំជេបហើយយើងចូលដល់ការរៀនសូឡូវគ្គ1អញ្ចឹងវគ្គ1យើងផ្ដើមពីខ្សែទី3ខ្ទង់ទី9យើងកាស់2ដងហើយយើងចូលដល់ការរៀនសូឡូវគ្គ1អញ្ចឹងវគ្គ1យើងផ្ដើមពីខ្សែទី3ខ្ទង់ទី9យើងកាស់2ដងហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី3ខ្ទង់ទី7ម្ដងទៀតបន្ទាប់មកយើងផ្ដើមពីខ្សែទី3ខ្ទង់ទី7និងម្សាទៀតហើយខ្សែទី4ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី7វិញហើយយើងមកខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី3ខ្ទង់ទី7ហើយឡើយវគ្គ1ពីដើមមកវិញយឺតណាស់អញ្ចឹងវគ្គ1គឺយើងលេង2ដងណាជារវគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ម្ដងទៀតហើយយើងមកខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយវគ្គ2ពីដើមឡើងវិញណាម្ដងទៀតហើយយើងចូលដល់វគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី3ខ្ទង់ទី9ហើយខ្សែទី2ខ្ទង់ទី8យើងកាស់3ដងម្ដងទៀតហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយខ្សែទី2ខ្ទង់ទី10វិញហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយវគ្គ3ពីដើមឡើងវិញចូលដល់វគ្គ4អញ្ចឹងវគ្គ4ជាងផ្ដើមពីខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី10ម្ដងទៀតបន្ទាប់មកយើងមកខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7វិញម្ដងទៀតហើយពីដើមឡើងវិញសិនណាបន្ទាប់មកយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10វិញហើយខ្សែទី2ខ្ទង់ទី8ហើយវគ្គ4ពីដើមឡើងវិញយឺតៗណាហើយចុងក្រោយវគ្គ5អញ្ចឹងវគ្គ5យើងផ្ដើមពីខ្សែទី3ខ្ទង់ទី9ហើយខ្សែទី1ខ្ទង់ទី7យើងកាស់2ដងម្ដងទៀតហើយខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7
Hai xa tí pí ktong tí đáp. Hai xa tí pí ktong tí bầm bấy. Hai xa tí pí ktong tí đáp. Và đầu tiết làng quỳnh á. Thầm mà dừng mặc xài tí bấy trong tí bầm bá dừng kẹt bí đón. Hai xài tí bấy trong tí bầm bốn. Hai xài tí bí trong tí bầm bá. Mà đón tiếp. Hai xài tí bí trong tí đáp. Hai xài tí bí trong tí bầm bá. Hai xài tí bấy trong tí bầm bốn. Hai xa thì bấy trong tì bầm bá. Hai xa thì bấy trong tì bầm bốn. Mà đó tiếp. Lại dừng lên bì cái lại như màu bình nhé. Lại vẹp prám bì đàm lăng bình nhé. Chẳng vẹo prám kì dừng lên bì đòn á. Thầm mắt mà đau tiếp. Hãy lấy dừng lên xe lớp bì đam đã chạp bây mời làng quên mà xa tiến á.